នៅណាលួយបញ្ញាអត់លឺយាយអញ្ចឹងវិញអរេអញវិញបងយកស្មាបញ្ញាណោះបាត់ហើយនេះនេះនេះវារត់ចូលមកពីលើណោះកើតបងនេះណាបងមើលលក្ខណៈមួយនេះតើតើប្រូនេះតើខាងប្រូហើយអូយមកពួកតលដាក់មួយដាក់មួយដាក់តោះមួយទេតោះមួយទេបងលេងចាំមកໃສទៀតអូចាំអាយដល់ទូទៅអូណៃមែនតើតោះជួយមួយចុះប្រូពុកម៉ាប្រយនៅណាពុកម៉ាខ្ញុំវាទៅរយខ្លួនឯងចូលអានឲ្យគាត់តើអឺតែតែមានលើកលើកនេះចំណាញ់លើចំណាញ់ហ្នឹងស៊ីប៉េគេបានទៀតអឺអត់ណណណណលោតទៅលើភ្នំហ្នឹងភ្នំមានណាភ្នំប្រាំងម៉ាខាងខាងឆ្វេងដែរវាបាយបាញ់ងាប់ហើយទៅប្រាំងតាមបងជួយលើប្រូអញមកគេសៀងមកដល់ចឹងមួយកន្លែងនោះមិញបាញ់សៀងហើយឡាយលាក់កាត់ជួយគេជួយគេជួយគេក្នុងតោះមកប្រាច់គ្នាឯងទៀតកាននេះស្អីគេវិញដូចតែមួយបងមួយលើមកមួយបាយគេនឹងគេចុះបាញ់ទៅឯងឃើញគេ slow slow អញ្ចឹងI don't know.
អីតណាត់ហើយអើមកស្ងប់អឺបាក់អឺលុយវាយវាជួយយកមួយជួយយកលេខមួយជួយយកលេខមួយជួយយកមួយអេជួយយកមួយជួយដល់តិចតិចហ្នឹងហើយតិចតិចហ្នឹងខ្ញុំមកសុំប្រាហើយជីជីបាញ់ដាច់មកទៅលឿនទេទៅទៅទៅហើយណាក់មួយណាក់មួយមកជួយខ្ញុំហ្មងបាក់ពីរបីចុះឯងបាញ់ស៊ីឯងខ្ញុំបាញ់ដល់ពីរមិញហ៎អឺមានអឺជាប់មានគេហើយបោកគ្នាបោកគ្នាវារររឿយវាមកដល់ហ្នឹងណាអត់ឃើញនៅកន្លែងនៅកន្លែងនេះនៅអឺអត់ខំបាយកោលេងចូលឈាមចូលឈាមចូលឈាមពីអហើយបងយុងអត់បាច់អូមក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 ណាប្រូបាទអូមកញ៉ាំមកញ៉ាំចាប់ប៉ារត់មកមែនលឿនបេះដូងឯកាអាយបងអូនៅមុខតែមុខតែមុខបាញ់ចូលធីមរ៉ាបាញ់ចូលធីមរ៉ាមិញមនុស្សចាស់នេះវិញអឺអឺមកទៅមកទៅមកណែបាយមកណែអឺចាប់មកទៅអីខេតែអ្នកអានខមមិនមកដូចអូយស៊ីតែមើលឲ្យឡើងឡងនោះនោះក្រោមប្រូនោះក្រោមអឺអូជិះជិះអូខេណុកមួយបាត់ហើយសុំផ្ដាច់ភ្លាមតែម្ដងកន្លែងនេះផងដែរអត់ឈឺអីបន្តិចនេះអត់យល់ទេអូខេដាក់មួយណុកមួយបាត់ហើយអូខេបាញ់ប្រយោទៅមួយអីខាយ៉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 ាអូខេដាច់បានមួយធីមបាត់ហើយបាទថ្លៃឲ្យអ្នកនេះបានមើលនេះទៅខ្ញុំនឹកអ្នកនេះពេកខ្ញុំចេះតែលេងលេងទៅតាតាមខ្ញុំលេងខ្ញុំលេងដូចឈួតអូខេនប់មួយបាត់ហើយក្រៃសូមធ្វើការផ្ដាច់ភ្លាមៗតាមម្ដងបាទវ៉ាវល្អមែនទែនយ៉ាអីយ៉ាចូលក្បាលមួយទៀតបាត់ហើយអូម៉ៃអ្នកនេះអូក្បាលមួយទៀតអូដាច់បានមួយធីមទៀតបាត់ទៅហើយ
អូខេមួយទៀតណុកមួយបាត់ហើយសូមធ្វើការផ្ដាច់លៀមអីយ៉ាលោតចុះទៅក្រោមមកហើយសូមធ្វើការរត់តាមតែម្ដងម្ល៉េះនេះចូលផ្ទះមួយសិនហ្នឹងហើយអ្នកនេះរើអាយធមអូខេឥឡូវយើងបានតកម្ដងហើយយើងធ្វើការរត់ចូលទៅតែម្ដងទៅបើសិនជាគ្នាគាត់ជួយយើងធ្វើការផ្ដាច់លៀមលៀមបែតើបើសិនជាគ្នាគាត់ជួយមែនគ្នាគាត់ប្រហែលជាអាចនឹងជួយនោះអូខេអូអត់ជួយទេហ្នឹងហើយចុំអឺអត់យល់មីងាប់អឺអត់យល់ទេខ្ញុំជាប់ឥឡូវសុំអឺខ្ញុំឈាមមួយសិនអ្នកនេះលេងកណៈគៀងប្រហងញ៉ៃណៅណៅអឺខ្ញុំសុំចូលធីមផងប្រហងបងអត់ទទួលគុណធីមទេគេអត់ដែរខ្ញុំចូលប្រហងមីលេងបាទអូនចាក់ទៅហ្នឹងហើយជំរាបសួរប្រហងបាទជំរាបសួរសួស្តីបងបាទសួស្តីអូខេឥឡូវចាំមើលមួយមួយទាំងអស់គ្នាអត់ហ៊ានចូលឆាយឆាយទេយើងទឹកដៃយើងនៅមានកម្រិតហ្នឹងហើយអ្នកនេះយ៉ាបើផ្ដាច់បានអត់ផ្ដាច់ក៏បានទេកន្លែងនេះបាទអូខេហ្នឹងហើយរត់ចូលមួយបែកក្បាលបាទឲ្យកន្លែងយ៉ាលោផ្ដាច់អីណាអឺចូលតែអ្នកណុកអ្នកនេះអត់យល់ទេខ្ញុំប៉ែមែនតើបាទអូខេឥឡូវចាប់បាញ់គេមួយទៀតហ្នឹងហើយណាអត់ចូលក្បាលទេកន្លែងនេះដកមកវិញលោតបាញ់នៅមួយអូខេបាញ់នៅមួយទៀតដាច់បានមួយឃៀលអូជីជីរយភឿនអ្នកទាំងអស់គ្នាអូខេនៅសល់ម្នាក់ទៀតអ្នកគ្នាឆ្លៃពីវខ្ញុំអស់ក្រោកអំពីលេងតែម្ដងបាទអូខេដាច់បាត់ហើយជីជីអេមែនតើបងហងបាញ់ខ្លាំងបាទអរគុណច្រើនរត់ចូលទៅបន្តិចដងបន្តិចដងហ្នឹងហើយយើងលេងមួយមួយសិនអាយ៉ាមនុស្សចូលក្បាលមួយនុកបាត់ទៅហើយកន្លែងជីជីអ្នកទាំងអស់គ្នាធ្វើការបាញ់នុកបាន2នាក់បាត់ទៅហើយផ្ដាច់ភ្លាមភ្លាមមួយតែម្ដងបាទអូ Free Fire បុកលេខដូចអត់ចង់ត្រូវមិនទេកន្លែងយ៉ាខ្ញុំសើចមែនតើហ្នឹងហើយនេះលបប្រហងបាទលបដូចគ្នាបាទអូខេបាញ់ Control សារះទីចង្ងាយទេហ្នឹងហើយទទួលបាន10 support របស់ Searching ចូលទៅមុនហ្នឹងហើយអូជីជីរយភឿនដាក់ទៅមួយ shot gun នុកមួយបាត់ទៅហើយតែមួយ shot gun ទៀតដាច់បានមួយធីមបាទយើងអាចកន្លែងនេះផងដែរគឺយើងអាចបាញ់ឆ្វាក់មុខទីខាងនេះមកវិញយ៉ាណុកបាត់ទៅហើយបាទកន្លែងនេះអូខេល្អមែនតើបាទធ្វើការបាញ់ផ្ដាច់ភ្លាមភ្លាមតែម្ដងកន្លែងនេះបើកធីមបាយម្ដងម្ដងអស់ល្អអូខេមិនបាច់ចាំ reply ជាមួយនឹងអ្នកជេរខ្ញុំទេគឺខ្ញុំធ្វើការលុបគាត់ចេញពី page ហើយអូខេឥឡូវយើងបានមួយ kill ទៀតហើយហ្នឹងហើយអ្នកនេះបាន5 kill ផងបាទអូខេទាញឲ្យគេជួយបាញ់ប្រយោលគាត់មួយអូណុកមួយបាត់ទៅហើយអូថ្ងៃជីអ្នកនេះអូខេដាច់បានមួយទៀតបាត់ទៅហើយចូលខ្លាំងប៉ុណ្្នឹងហើយអូខេលេងជ័យប្រហងលេងគ្នាទេអាយអេសគេរៀងបថយតិចអូខេសុំបាញ់អេខេពីចង្ហាយមួយអូខេចូលបាត់ទៅហើយកន្លែងនេះធ្វើការផ្ដាច់លៀមលៀមអូដាច់បានមួយឃៀលមែនណែនបាទយ៉ាឥឡូវគ្នាគាត់ឆ្វាក់ខ្ញុំមួយធីមហ្វាយនៅខាងក្រោយមួយបាត់ទៅហើយដូចជាមាន2នាក់ផងខ្ញុំដឹងដែរអូខេ2នាក់មែនអូខេទាញអេខេចូលក្បាលមួយបាត់ទៅហើយអូខេចូលក្បាលមួយទៀតវ៉ាវល្អមែនណែនកន្លែងមួយដែរធ្វើការបាញ់ចូលទៅមួយទៀតតែម្ដងបាទអូខេហ្នឹងហើយអ្នកនេះតើកូនមួយលៀមលៀមតែម្ដងយ៉ាប្រូសជីងដាក់ណុកបាត់ទៅហើយហ្នឹងហើយអ្នកនេះនិយាយទៅខ្ញុំភ័យខ្លាំងមែនដែរបាទកន្លែងមិញមិញនេះគឺយើងនិយាយទៅគឺរញ៉េរញ៉ៃខ្លាំងដែរណាមួយខ្ញុំបើកធីមហ្វាយចូលក្បាលបានដល់ទៅអូខេធ្វើការហក់បាញ់យកហ្គានទៅមួយចូលណុកមួយបាត់ទៅហើយកន្លែងនេះយ៉ាដាច់បាត់ទៅហើយបាទជីជីរយភឿនអ្នកនេះទទួលបាន11 kill តែម្ដងបាទកន្លែងអូខេហក់បាញ់ស្វះមួយណុកមួយបាត់ហើយកន្លែងនេះធ្វើការផ្ដាច់ភ្លាមភ្លាមតែម្ដងទៅអូខេដល់អត់ណុកអ
អាប្រាប់តែគ្នាលេងទូរស័ព្ទមែនលេងលើ iPad មកណាអូខេណុកមួយបាត់ហើយកន្លែងនេះយ៉ាល្អមែនតើឥឡូវចាំបាយគ្នាគាត់មកទៀតណុកមួយទៀតអឺអត់ណុកទេអឺ Free Fire ឈួតមែនតើអញសាំមែនណចូលក្បាលយីមិនហ្នឹងប៉ែមែនណខ្ញុំជីពេជាមួយទៅឲ្យដោះ AWM ឲ្យមកខ្ញុំមួយចុះណែនេះអានេះយ៉ាមនុស្សអាអូខេណុកបានម្នាក់ឲ្យកន្លែងនេះយ៉ាល្អមែនដែរបាទអូខេប្រូសជីអូខេ9999បូកឲ្យបានកន្លែងនេះអឺអត់យល់ទេអូខេធ្វើការបាញ់ពីចង្អាយទៅតែម្ដងទៅបាទអូខេបាញ់ support ពីចងាយឲ្យគាត់ចុកឈាមទៅតែម្ដងអូខេម៉ៃជីអ្នកនេះមួយមួយទាំងអស់គ្នាយ៉ាងទៅការលេងមួយមួយដើម្បីយកជីជីអ្នកនេះតាគាត់ថាស្រើមួយនេះដឹងប្រាប់បាញ់ជីជីឬក៏យ៉ាងណាដែរព្រោះគូប្រកួតរបស់យើងគឺមានកម្រិតហ្នឹងហើយអ្នកនេះអូខេអាចនៅ knock ឲ្យព្រោះឲ្យគាត់ឈរបានយើងក៏ដាវាអូណៃដាច់បានបាត់ទៅហើយយ៉ាឥឡូវនៅសល់អាយ៉ាពងដល់បាញ់ប្រូសជីងខ្លែងជួយសផតប្រូសជីងឲ្យលឿនតិចណុកមួយបាត់ហើយបាទអូខេសល់តែមួយទៀតទេជិងធ្វើការយកជីជីបាត់បាត់ហើយយ៉ាគូនមែនតើហ្នឹងហើយអ្នកនេះម៉ៃជីជួ